ប៉ាសុំញ៉ាំតិចមកមកប៉ាញ៉ាំតិចមកទៅក្រោយប៉ាឈប់តិចអើយណាងើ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 អូស្លាប់មិនមើលស្លាប់មិនមើលស្លាប់មិនមើលកូនស្លាប់មិនមើលស្លាប់មិនមើលអាបុយអើប៉ាសុំប៉ាសុំញ៉ាំណែមកកូនណាអើប៉ាសុំញ៉ាំណែមកកូនអើប៉ាសុំញ៉ាំណែមកកូនមកប៉ាសុំញ៉ាំណែមកកូនអើប៉ាសុំញ៉ាំណែមកលើប៉ាសុំញ៉ាំណែសិនប៉ាសុំញ៉ាំណែអើចាក់ឌីព្រលឹមឡើងមិនទេមកប៉ាសុំញ៉ាំណែមកកូនណាអបបាសុំញ៉ាំតិចណាកូនណាអបបាសុំញ៉ាំតិចណាកូនណាអបបាសុំញ៉ាំតិចណាកូនណាហើយចិត្តអាក្រក់ហ្នឹងហើយចិត្តអាក្រក់ម៉ែហើយកូនអើចិត្តអាក្រក់ម៉ែកូនបាសុំញ៉ាំបន្តិចមកកូនណាហើយចិត្តអាក្រក់ម៉ែគេប៉ាតិចអីទៅកូនបបាតិចអីកូនតាអបបាសុំញ៉ាំបន្តិចឯងណាកូនណាបើយប៉ាសុំញ៉ាំបន្តិចមកកូនណាអូនអូនប៉ាសុំញ៉ាំបន្តិចណាកូនណាអូយបបោចិត្តល្អណាស់ប៉ាសុំញ៉ាំបន្តិចណាកូនណាប៉ាសុំញ៉ាំបន្តិចជួយអាបយអាបយធ្វើសាមអាប៉ាសុំញ៉ាំបន្តិចណាកូនណាអើកូនណាកូនអោចិត្តណាកូនកូនអោចិត្តជន់ចិត្តល្អណាកូនណាមើលប៉ាសុំញ៉ាំតិចណាកូនណាអូនប៉ាសុំញ៉ាំតិចណាកូនណាប៉ាសុំញ៉ាំតិចណាកូនណាអីអាយក៏ដេថៃណាឯងអាយកូនឯងអាបយប៉ាសុំញ៉ាំតិចណាកូនណាអូអូអូដឺដាក់ម៉ាក់មកកូនដឺដាក់ម៉ាក់មកកូនដឺដាក់ម៉ាក់មកអឺដាក់ម៉ាក់មកកូនដឺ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 ដាក់ម៉ាក់ដឺដាក់ម៉ាក់ដឺដាក់ម៉ាក់មកអស់ស្លាប់ម៉ាក់មកកូនស្លាប់ម៉ាក់មកមកអស់ស្លាប់ម៉ាក់មកកូន